បុរសសង្ហាដែលជាអ្នកស៊ើបការសម្ងាត់ដល់កំពូលមួយរូបត្រូវបានមេបញ្ជាការចាត់តាំងឲ្យចុះប្រតិបត្តិការដោយបន្លំខ្លួនធ្វើជាមនុស្សឆ្កួតជម្រាបសួរប្រិមិត្តសូមស្វាគមន៍មកកាន់ឆានែលធីវី21ថ្ងៃនេះយើងសូមនាំមារំបងប្អូនទាំងអស់គ្នាទៅកំសាន្តជាមួយការសង្ខេបសាច់រឿងថ្មីដែលមានឈុតឆាកប្រយុទ្ធដ៏ស្វិតស្វាញកំប្លែងលាយឡំជាមួយនឹងមនោសញ្ចេតនាដ៏កំសត់ដែលមានចំណងជើងថា Secretly Greatly មុននឹងចូលដល់ការសង្ខេបរឿងមួយនេះសូមជួយចុចសាប់ស្ក្រាយនិងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត បង្ហាញសាច់រឿងយើងតែម្ដងមានបុរសសង្ហាម្នាក់ឈ្មោះថាវ៉ាន់យូវ៉នគាត់គឺជាសមាជិកភាពនៃក្រុមស៊ើបការសម្ងាត់មួយដែលមានស្នាដៃល្អបំផុតរបស់ប្រទេសកូរ៉េខាងជើងចំណែកឯបុរសដែលឈរនៅមុខគាត់នោះគឺជាមេបញ្ជាការព្រមទាំងជាគ្រូបង្វឹកនិងជាដៃស្ដាំរបស់ប្រធានាធិបតីទៀតផងបានបញ្ជាឲ្យវ៉ាន់យូវ៉នចុះទៅបំពេញភារកិច្ចនៅប្រទេសកូរ៉េខាងត្បូងដើម្បីទៅស៊ើបរឿងផ្ទៃក្នុងនិងអាចកំបាំងរបស់រាជរដ
ជោគជ័យនោះយើងនឹងត្រឡប់មកធ្វើជាបងប្អូននឹងគ្នាវិញ2ឆ្នាំក្រោយមកពេលវេលាក៏បានផ្លាស់ប្ដូរគាត់ក៏បានទទួលលភារកិច្ចថ្មីដែលត្រូវបន្លំខ្លួនធ្វើជាមនុស្សឆ្កួតនិងមិនមានស្មារតីល្អជាងនោះទេគាត់ធ្វើលបលបឆ្កួតឆ្កួតនិងត្រូវបានគ្រប់គ្នាក៏ដូចជាក្មេងៗធ្វើបាបគាត់រៀងរាល់ថ្ងៃហើយគាត់ពិតជាសម្ដែងបានសមណាស់ដល់ថ្នាក់មនុស្សគ្រប់គ្នានៅក្នុងភូមិគិតថាគាត់ឆ្កួតមែនទែនគាត់មានឈ្មោះថ្មីថាបាងដងគូឈ្មោះថ្មីនេះអ៊ំស្រីជួនសុនជាអ្នកដាក់ឲ្យដងគូមានក្តីសុខណាស់ដែលបានរស់នៅទីនេះទោះពេលខ្លះគាត់មានអារម្មណ៍ថានឹងផ្ទះក៏ដោយតែនៅទីនេះហាក់មានក្តីសុខជាងរស់នៅឯកូរ៉េខាងជើងទៅទៀតគេបានស្នាក់អាស្រ័យជាមួយម្ចាស់ហាងតូចមួយកន្លែងនៅជីក្រុងអ៊ីទេវុនដែលម្ចាស់ហាងនោះគាត់មានឈ្មោះថាអ៊ំស្រីជូនអ៊ំស្រីជូនគាត់ពូកែរឧរទាំណាស់បុរសសង្ហាធ្វើបែបលបៗនោះក៏បានព្យាយាមសន្សំលុយទុកជារៀងរាល់ខែបានល្មមគួរសមដែរហើយគាត់បានគិតថាលុយប៉ុណ្ណេះល្មមទុកឲ្យគ្រួសាររបស់ខ្ញុំរស់នៅបានយ៉ាងសុខសប្បាយហើយពេលណាដែលខ្ញុំបានត្រឡប់ទៅប្រទេសខ្ញុំវិញខ្ញុំប្រកាសជាមានជីវភាពធូរធារជាងមុនជាមិនខានមុនពេលទៅធ្វើការជាញឹកញាប់គេតែងតែយកក្រដាសទៅត្បាល់ច្រមុះរបស់គេឲ្យមានសម្បោរហៀរចេញមកក្រៅដើម្បីធ្វើដូចជាមនុស្សឆ្កួតនិងត្រូវធ្វើពុតជាធ្លាក់ពីលើជណ្ដើរដើម្បីឲ្យអ្នកភូមិគ្រប់គ្នាបានឃើញថាគេពិតជាឆ្កួតមែនតែនបែបនេះរៀងឈឺខ្លួនបន្តិចហើយដើម្បីឲ្យដោយការពិតនោះក្នុងពេលបំពេញភារកិច្ចនោះគាត់បានលួចស្រឡាញ់នារីដ៏ស្រស់ស្អាតម្នាក់នាងមានឈ្មោះថាយុនយូរ៉ាននាងគឺជាអ្នកធ្វើការខាងផ្នែកគិតបញ្ជីដងគូបាននិយាយថានាងស្អាតដូចជាទេពធីតាប្រែរូបមកអញ្ចឹងគ្រប់ពេលដែលខ្ញុំបានជួបនាងម្ដងម្ដងខ្ញុំសម្លឹងមើលនាងមិនដាក់ភ្នែកនោះទេចំណែកឯប្អូនប្រុសរបស់នាងវិញគេមិនសុភាពដូចជានាងទេគេតែងតែវាយក្បាលខ្ញុំរាល់លើកឲ្យតែពេលដែលខ្ញុំលួចសម្លឹងមើលបងស្រីគេក្នុងចិត្តខ្ញុំវិញចង់តែកាច់បំបាក់ដៃហើយនឹងសម្លាប់វាតែម្ដងទេប៉ុន្តែនហើយចុះខ្ញុំនឹងប្រកាន់នឹងក្មេងទេតែមនុស្សដែលខ្ញុំគួរតែទៅរំខាននោះគឺជាអ៊ំស្រីជួនទៅវិញទេព្រោះគាត់គឺជាមនុស្សម្នាក់ដែលតែងតែរអ៊ូរទាំច្រើនមិនចេះចប់មិនចេះហើយតែម្ដងតែអ្វីដែលសំខាន់ក្រៅពីការរអ៊ូគឺគាត់ពូកែសន្សំលុយណាស់គាត់សន្សំទុកជារៀងរាល់ខែព្រោះគាត់ខ្លាចចាស់ទៅមិនមានលុយសម្រាប់គ្រប់គ្រងជីវភាពប្រចាំថ្ងៃរបស់គាត់ចំណុចល្អរបស់គាត់គឺគាត់ទុកចិត្តនឹងតែងតែឲ្យខ្ញុំមកអង្គុយចាំហាងរបស់គាត់ជារៀងរាល់ថ្ងៃពេលចាំនៅក្នុងហាងខ្ញុំតែងតែបានជួបនឹងមនុស្សស្រីម្នាក់នាងមានឈ្មោះថាជេរ៉ាន់តែងតែមកទិញបារីរាល់លើកហើយនាងតែងតែតុបតែងខ្លួនយ៉ាងសិចស៊ីបែបនេះរហូតតែដោយសារខ្ញុំជាសុភាពបុរសស្រាប់ខ្ញុំមិនបានចាប់អារម្មណ៍នឹងនាងអីនោះទេពេលដល់ម៉ោងសម្រាកពីការងារក៏មានមិត្តភ័ក្តិរបស់គេមកលេងហើយគាត់គឺជាភ្នាក់ងារសម្ងាត់ដូចដងគូអញ្ចឹងដែរគេទាំងពីរនាក់បាននិយាយគ្នាពីរឿងការងាររបស់ពួកគេក្រោយពីគេនិយាយរឿងការងាររួចដងគូបានរអ៊ូថាខ្ញុំនឹកផ្ទះខ្លាំងណាស់មិនដឹងថាពេលណាបានត្រឡប់ទៅផ្ទះវិញនោះទេហើយបន្ទាប់មកគេក៏បានបួងសួងដល់ព្រះជាម្ចាស់ថាសូមឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យខ្ញុំបានត្រឡប់ទៅផ្ទះវិញផងដើម្បីឲ្យខ្ញុំបានជួបជាមួយនឹងគ្រួសារវិញមកមើលភារកិច្ចរាល់យប់របស់ដងគូវិញម្ដងគឺគេត្រូវមកអង្គុយបន្ទោបង់ដើម្បីឲ្យអ្នកភូមិបានឃើញថាគេពិតជាឈួតមិនធម្មតាពិតមែនពេលកំពុងតែចាប់ផ្ដើមនោះស្រាប់តែមានខ្យល់អ្វីមិនដឹងទេបាននាំនារីដ៏ស្រស់ស្អាតម្នាក់ដែលគេបានលួចស្រឡាញ់នោះដើរមកកាត់ចំពេលល្មមភ្លាមនោះដងគូមានអារម្មណ៍ថាខ្មាស់អៀននាងយ៉ាងខ្លាំងមិនគួរឲ្យនាងឃើញរូបភាពបែបនេះទាល់តែសោះពេលនេះនាងបានឃើញហើយនាងធ្វើទឹកមុខស្រឡាំងកាំងតែម្ដងដល់ព្រឹកស្អែកឡើងដោយសារតែការសម្ដែងពីយប់មិញនោះបានធ្វើឲ្យគេខូចចិត្តយ៉ាងខ្លាំងដល់ថ្នាក់ឈឺគ្រុនទៀតផងប៉ុន្តែគេ
នៅតែមានមន្តអាចចិញ្ចឹមរបស់គេតែងតែនៅមើលថែគេរាល់ពេលដែលគេឈឺម្ដងម្ដងតែគាត់នៅតែស្ដីបន្ទោសថាឲ្យដូចមុនអញ្ចឹងថ្ងៃបន្ទាប់ដងគូក៏បានជួបនារីដ៏ស្រស់ស្អាតម្នាក់នោះដូចសពដងហើយគេព្យាយាមចង់និយាយជាមួយនាងដែរប៉ុន្តែនាងបែរជាគេចមុខហើយបានប្រញាប់ដើរចេញពីទីនេះបាត់ទៅបន្ទាប់មកប្អូនប្រុសរបស់នាងក៏បានទះក្បាលរបស់គេដល់ថ្នាក់ផ្កាប់មុខដល់ដីទៀតផងគេបាននិយាយក្នុងអារម្មណ៍ថាការខូចចិត្តវាឈឺចាប់ដល់ថ្នាក់នេះមែនទេហេតុអីឯងមិនសម្លាប់យើងតែម្ដងទៅប៉ុន្តែគេបានត្រឹមតែគិតក្នុងចិត្តប៉ុណ្ណោះគេមិនអាចធ្វើអ្វីបាននោះទេជួបរឿងអាក្រក់ប៉ុន្តែក៏នៅតែមានរឿងល្អព្រោះខ្ញុំមានបងប្រុសម្នាក់គាត់មានឈ្មោះថាឌូសុកគាត់គឺជាកូនប្រុសបង្កើតរបស់អ៊ំស្រីជូនគាត់តែងតែជួយអប់រំនិងជួយដាស់តឿនខ្ញុំគ្រប់ពេលប៉ុន្តែគាត់ពូកែអួតបន្តិចហើយគាត់បានព្យាយាមបង្រៀនខ្ញុំឲ្យចេះក្បាច់គុណប្រដាល់ទៀតផងចំពេលល្អណាស់ខ្ញុំកំពុងតែគ្មានអ្វីធ្វើដើម្បីរងាប់អារម្មណ៍ផងខ្ញុំក៏បានវាគាត់មួយដៃឲ្យខ្ទាតចេញពីពិភពលោកនេះបាត់ទៅចំពោះដូសុកវិញគាត់មិនសូវបានមកជួយការងារអ្នកផ្ទះនោះទេយូយូទើបមកម្ដងព្រោះគាត់កំពុងតែវឹកហាត់ដើម្បីប្រឡងធ្វើជាប៉ូលីសហើយគាត់បាននិយាយថានឹងធ្វើជាប៉ូលីសឲ្យទាល់តែបានទាំងដែលមិនធន់បានទៅប្រឡងអ្វីសោះឡើយបន្ទាប់មកដងគូហើយនឹងបងប្រុសបានជញ្ជូនអីវ៉ាន់ទៅឲ្យអ្នកភូមិគេក៏បានយកសុតមួយយួរទៅឲ្យស្រីស្អាតសិចស៊ីម្នាក់នោះមើលទៅគាត់ហេវខ្លាំងណាស់គាត់ក៏បានញ៉ាំសុតនោះស្រស់ស្រស់តែម្ដងពួកគេបានចាប់អារម្មណ៍ជាមួយនឹងភាពសិចស៊ីរបស់នាងប៉ុន្តែដងគូវិញគេរហ័សខ្លាំងណាស់មិនតែប៉ុណ្ណោះគេក៏បានញ៉ាំសុតដែលកំពុងតែស្រក់ក្បែរច្រឡងភ្នំដ៏សិចស៊ីរបស់នារីម្នាក់នោះរៀងរាល់យប់គេតែងតែវឹកហាត់រាងកាយឲ្យរឹងមាំសម្រាប់ត្រៀមរាល់ការប្រយុទ្ធរាងកាយដែលពោពេញទៅដោយស្នាមរបួសនេះបានបញ្ជាក់ឲ្យយើងដឹងថាគេពិតជាកំពូលអ្នកប្រយុទ្ធលេខ1របស់កូរ៉េខាងជើងពិតមែនបន្ទាប់មកក៏មានបុរសសក់ពណ៌មាសម្នាក់បានចូលមកហើយពួកគេក៏បានសាកក្បាច់គុណជាមួយគ្នាបន្តិចទៅតាមពិតទៅគេទាំងពីរគឺជាមិត្តសម្លាញ់នឹងគ្នាពួកគេត្រូវបានវឹកហាត់ក្បាច់គុណជាមួយគ្នាហើយដងគូជាប់ចំណាត់ថ្នាក់លេខ1ចំណែកឯមិត្តសម្លាញ់របស់គេវិញគឺលេខ2ហើយបុរសសក់មាសម្នាក់នោះមានឈ្មោះថាលីហេរ៉ាំងគេគឺជាកូនមន្ត្រីជាន់ខ្ពស់ម្នាក់នៅឯកូរ៉េខាងជើងតែក៏នៅមិនរួចខ្លួនឡើយដោយឪពុករបស់គេបានបញ្ជាឲ្យចុះមកបំពេញភារកិច្ចនៅទីនេះដូចគ្នាបន្ទាប់មកគេបាននិយាយទៅកាន់ដងគូថាយើងនៅទីនេះដូចជាយូរណាស់ហើយឯងល្មមបញ្ឈប់បេសកកម្មឈុតឈុតរបស់ឯងទៅប្រហែលជារដ្ឋាភិបាលគេភ្លេចយើងហើយបន្ទាប់ពីនិយាយគ្នាចប់ស្រាប់តែមានក្មេងប្រុសម្នាក់មកគោះទ្វារហៅគេទាំងកំពុងយំហើយក្មេងប្រុសនោះបានប្រាប់ថាបងប្រុសខ្ញុំមិនដឹងជាបាត់តាណាទេជួយទៅរកឲ្យបន្តិចមកដងគូឈួតចាំខ្ញុំឲ្យស្កល់គ្រាប់ឯមួយគ្រាប់ឲ្យលឿនឡើងលឿនឡើងខ្ញុំបារម្ភពីបងប្រុសខ្ញុំណាស់បន្ទាប់មកដងគូគេក៏បានទៅតាមរកឲ្យដោយបានត្រួតពិនិត្យមើលនៅតាមដងផ្លូវហើយអ្នកភូមិក៏បាននាំគ្នាស្វាស្វែងជួយរកដែរមិនយូរប៉ុន្មានដងគូគេក៏បានរកឃើញក្មេងប្រុសដែលបាត់ខ្លួននោះស្រាប់តែមកឃើញនៅជាមួយជាងកាត់សក់ម្នាក់ហើយបុរសម្នាក់នេះគាត់នៅលីវគាត់បានលួចស្រឡាញ់ម្ដាយរបស់ក្មេងម្នាក់នោះគាត់តែងតែបបួលក្មេងមកលេងហាងនេះជាញឹកញាប់ពេលឲ្យឃើញសភាពបែបនេះហើយដងគូគេនៅតែមិនទាន់បញ្ឈប់សកម្មភាពបេសកកម្មរបស់គេនៅឡើយទេគេក៏បានយកអាវក្នុងរបស់មនុស្សស្រីមកពាក់ហើយបានយកថង់ខ្មៅមកបាំងមុខដើម្បីធ្វើជាហេរ៉ូលាក់មុខហើយត្រូវបានគ្រប់គ្នាប្រទះឃើញតែសំណាងល្អគ្មាននរណាម្នាក់ដឹងថាជាដងគូនោះទេបន្ទាប់ពីបានរកឃើញក្មេងនោះរួចរាល់ហើយគេក៏បានត្រឡប់មកផ្ទះវិញហើយគេបានចូលទៅញ៉ាំបាយជាមួយនឹងម្ដាយចិញ្ចឹមរបស់គេដងគូអាណិតអ៊ំស្រីជូនណាស់ដែលសារតែកូនប្រុសបង្កើតរបស់គាត់តែងតែរអ៊ូថាឲ្យគាត់តិចឈឺនេះតិចឈឺនោះព្រោះតែជំងឺចាស់ជរារបស់គាត់ដងគូបាននិយាយថាខ្ញុំមានអារម្មណ៍ថាច្រណែនណាស់ដែលគេមានម្ដាយឆ្លោះជាមួយរាល់ថ្ងៃចំណែកឯខ្ញុំវិញព្យាយាមសរសេរសម្បត្តិទៅកាន់ម្ដាយរបស់ខ្ញុំជារៀងរាល់ថ្ងៃប៉ុន្តែมันមានសម្បត្តិមួយច្បាប់ណាបានទៅដល់ម្ដាយរបស់ខ្ញុំដែលរស់នៅឯកូរ៉េខាងជើងនោះទេខ្ញុំចង់ឃើញស្នាមញញឹមរបស់គាត់ណាស់និងចង់ញ៉ាំគីមឈីដ៏ឆ្ងាញ់របស់គាត់កាត់មកដល់សាច់រឿងបន្ទាប់មានបុរសម្នាក់បានភ្ជង់កំភ្លើងពីក្រោយក្បាលរបស់គេបាននិយាយថាបាញ់មកហើយបុរសម្នាក់នោះក៏បានតបថាបើខ្ញុំរៀលកាយតែបន្តិចនោះលោកច្បាស់ជាស្លាប់ហើយសម្លាញ់ភ្លាមនោះដងគូបានសួរថាលោកមកពីអង្គភាពណាហើយអ្នកណាជាអ្នកបញ្ជូនលោកមកទីនេះបន្ទាប់មកបរិមម្នាក់នោះក៏បានគេចខ្លួនបាត់ទៅដងគូព្យាយាមតាមដែរតែតាមមិនទាន់កំពុងតែឈរនៅលើដំបូលស្រាប់តែជេស៊ីស៊ីម្នាក់នោះបានហៅដងគូឲ្យចុះមកក្រោមដើម្បីជួបនាងបន្តិចហើយនាងបានបបួលគេទៅអង្គុយលេងពេលដែលកំពុងអង្គុយនិយាយគ្នានោះនាងបានរអ៊ូប្រាប់ដងគូថាឯងល្អម្យ៉ាងដែរដែលកើតជាមនុស្សឆ្កួតមិនចាំបាច់គិតអ្វីច្រើននាំតែស្មុគស្មាញទេខ្ញុំនេះវិញនឹកដល់កូនរបស់ខ្ញុំខ្លាំងណាស់កាលខ្ញុំអាយុ18ឆ្នាំខ្ញុំមានកូនម្នាក់ខ្ញុំមិនបានជួបកូនរបស់ខ្ញុំ7ឆ្នាំហើយគេត្រូវបានគ្រួសារបរទេសមួយនាំគេទៅរៀនព្រោះខ្ញុំត្រឹមជាអ្នកចម្រៀងតាមហាងប៉ុណ្ណោះគ្មានសមត្ថភាពអីទៅចិញ្ចឹមកូននោះទេទើបឲ្យកូនទៅគេជាអ្នកឧបត្ថម្ភដោយភាពស្រវឹងរបស់នាងនោះដងគូក៏បានអ៊ីវនាងឡើងមកកន្លែងផ្ទះសំណាក់ហើយត្រូវបានមិត្តរបស់គេបង្អាប់ថាហូដងគូឯងលេងនេះខុសចំនួនហើយវើយបន្ទាប់មកដងគូក៏បានបបួលមិត្តរបស់គេនិយាយគ្នាលេងគេបានប្រាប់ថា
ខ្ញុំនឹកផ្ទះណាសម្លាញ់មិនដឹងថាពេលណាទើបរដ្ឋាភិបាលតាក់ទងមកយើងទេមុននេះបន្តិចខ្ញុំបានជួបភ្នាក់ងារសម្ងាត់មកពីកូរ៉េខាងជើងគេព្យាយាមចង់សម្លាប់ខ្ញុំប៉ុន្តែគេបានគេចខ្លួនទៅវិញបាត់ទៅហើយបន្ទាប់មកមិត្តរបស់គេបាននិយាយថាពួកយើងប្រៀបដូចជាត្រីសាឡាមុនអញ្ចឹងដែលកំពុងតែហែលទឹកមកដល់កន្លែងមួយដ៏សែនឆ្ងាយហើយមិនអាចត្រឡប់ទៅវិញបាននោះទេរដ្ឋាភិបាលប្រហែលជាភ្លេចយើងបាត់ទៅហើយតែដងគូគេមិនបានគិតអញ្ចឹងទេហើយគេនិយាយថាយើងខំលះបង់ដើម្បីជិតប៉ុណ្ណឹងហើយរដ្ឋាភិបាលច្បាស់ជាមិនធ្វើបាបយើងនោះទេហើយមិត្តរបស់គេបាននិយាយមួយប្រយោគចុងក្រោយទៀតថាតើឯងដឹងទេត្រីសាឡាមុនបើផុតរដូវកាលវាហើយវាមិនអាចហែលត្រឡប់ទៅវិញបានទេបើវាទៅវិញវានឹងស្លាប់ពេលឮបែបនេះដងគូហាក់ដូចជាមិនសប្បាយចិត្តសោះចំណែកឯភ្នាក់ងារសម្ងាត់ម្នាក់ទៀតដែលកំពុងលួចស្ដាប់នោះក៏មានអារម្មណ៍ថាមិនសូវស្រួលក្នុងចិត្តដែរព្រឹកស្អាតបន្ទាប់នៅមុខហាងលក់ដូរនោះមានក្មេងវិទ្យាល័យម្នាក់បាននាំសិស្សថ្មីមកណែនាំឲ្យដងគូបានស្គាល់គេមានឈ្មោះថារីហេជីនហើយកំឡោះសង្ហាម្នាក់នេះគឺជាភ្នាក់ងារសម្ងាត់ដូចគេអញ្ចឹងដែរតែដងគូគេបានចំណាំថាអ្នកដែលយកកំភ្លើងមកភ្ជុំក្បាលរបស់គេពីក្រោយថ្ងៃមុននោះគឺជាក្មេងប្រុសម្នាក់នេះហើយត្រឡប់មកមើលរាជរដ្ឋាភិបាលរបស់ប្រទេសកូរ៉េខាងត្បូងវិញពួកគេកំពុងតែសម្រេចចិត្តលើរឿងភ្នាក់ងារសម្ងាត់របស់កូរ៉េខាងជើងដែលសងំលាក់ខ្លួននៅក្នុងប្រទេសរបស់គេនោះដែលមានប្រហែល20នាក់តើគួរតែជួយឬក៏សម្លាប់ចោលល្អជាងខណៈពេលដែលរីហេជីនកំពុងតែដើរត្រឡប់ទៅផ្ទះនោះដងគូក៏បានស្កាត់មកជួបហើយសួរថាតើឯងមែនទេជាក្មេងតូចដែលវឹកហាត់នៅសមរភូមិនោះតាមពិតទៅក្មេងតូចនោះគឺជាកូនសិស្សដែលដងគូធ្លាប់បានបង្ហាត់បង្រៀនហើយថែមទាំងធ្លាប់បានជួយជីវិតគេទៀតផងកំពុងតែនិយាយគ្នាស្រាប់តែមានបុរសចំណាស់ម្នាក់កំពុងតែព្យាយាមចាប់រំលោភនារីម្នាក់ដែលជាមនុស្សស្រីដែលគេលួចស្រឡាញ់ហើយបុរសចំណាស់នោះគឺជាប្រធានរបស់នាងនៅកន្លែងធ្វើការគាត់បានស្នើលើកតំណែងឲ្យនាងតែត្រូវបម្រើគេសិនហើយបុរសចំណាស់ម្នាក់នោះចង់ឲ្យចាប់ផ្ដើមនៅត្រង់នេះតែម្ដងពេលឃើញបែបនេះដងគូទ្រាំមិនបានគេក៏បានវាធ្វើបាបបុរសចំណាស់និងថតវីដេអូឃ្លីបទុកទៀតផងហើយគេនិយាយថាបើលោកហ៊ានបញ្ឈប់នាងពីការងារនោះខ្ញុំនឹងបង្ហោះវីដេអូនេះទៅក្នុងបណ្ដាញសង្គមឲ្យគ្រប់គ្នាបានឃើញហើយជារៀងរាល់ថ្ងៃហេជីនតែងតែមកជួបដងគូធ្វើការហើយពួកគេទាំង3នាក់បាននិយាយគ្នាពីរឿងភារកិច្ចរបស់ពួកគេពួកគេពិតជាចង់ត្រឡប់ទៅផ្ទះវិញណាស់អ្នកខ្លះមានសុទ្ធតែស្នាមរបួសពីការប្រយុទ្ធនានាកំពុងតែនិយាយគ្នានោះស្រាប់តែឮសំឡេងឡូឡានៅមុខហាងរបស់អ៊ុំស្រីជូនមានអ្នកលេងនៅតំបន់អ៊ីថៃវុនបានមកបំផ្លាញអីវ៉ាន់របស់គាត់ហើយពួកគេបានបង្ខំគាត់ឲ្យទិញស្រាសូជូបានតែមួយកន្លែងគត់នៅក្នុងតំបន់នេះហាមទិញនៅកន្លែងផ្សេងជាដាច់ខាតឃើញបែបនេះហើយដងគូក៏បានធ្វើពុតជាមនុស្សឈួតចុះទៅជួយអ៊ុំស្រីជូនហើយបានប្រាប់គ្រប់គ្នាមិនឲ្យជួយជួយគេនោះទេគេបានចូលទៅអោបអ្នកលេងនោះដោយមិនឲ្យធ្វើបាបអ៊ុំស្រីជូនតែបែរជាត្រូវមួយជង្គង់ហើយអ្នកលេងនោះក៏បានច្រានអ៊ុំស្រីជូនឲ្យដួលប៉ុន្តែដងគូក៏បានយកដៃទៅត្រគាត់ទាន់ហើយគេផ្ដើមមានកំហឹងយ៉ាងខ្លាំងគិតចង់សម្លាប់អ្នកលេងនោះតែម្ដងប៉ុន្តែអ៊ុំស្រីជូនបានខាត់គេហើយនិយាយថាកុំអីណាដងគូកុំឲ្យពួកគេអីធ្វើចិត្តឲ្យត្រជាក់ទៅឬបែបនេះគេក៏ព្រមស្ដាប់តាមអ៊ុំស្រីជូនបន្ទាប់មកឌូសុកក៏បានត្រឡប់មកផ្ទះវិញហើយគេក៏បានដឹងរឿងនេះគេខឹងខ្លាំងណាស់ថែមទាំងនិយាយអួតថាចាំខ្ញុំជាអ្នកទៅចាត់ការពួកវាឲ្យដឹងដៃម្ដងប៉ុន្តែអ៊ុំស្រីជូនធ្វើមិនដឹងហើយក៏មិននិយាយអ្វីនោះដែរហើយគេក៏នៅតែនិយាយទៀតថាប៉ូលីសទាំងនោះធ្វើអ្វីពួកគេមិនកើតនោះទេចាំខ្ញុំជាអ្នករកយុត្តិធម៌ដល់ខ្លួនឯងដងគូក៏បានមករកសិស្សប្អូនឈ្មោះហេជីនហើយបានប្រាប់គេថាតាមខ្ញុំមកនេះបន្តិចមកខ្ញុំមានរឿងខ្លះឲ្យឯងជួយគេទាំងពីរនាក់ក៏បានតាមឌូសុកមកដល់កន្លែងហើយពេលនេះឌូសុកកំពុងតែត្រូវអ្នកលេងវាធ្វើបាបស្ទើរស្លាប់ទៅហើយឃើញដូចនេះដងគូក៏បានឲ្យសិស្សប្អូនរបស់គេចូលទៅជួយហើយគេបានប្រាប់ថាកុំសម្លាប់មនុស្សទាំងនេះអីហើយកុំភ្លេចដុតទីកន្លែងនេះចោលទៅនេះគឺជាបញ្ជាបន្ទាប់មកសិស្សប្អូនរបស់គេក៏បានចាត់ការរឿងនេះរួចរាល់ត្រឡប់មកមើលសភាពឌូសុកវិញជាប់មុខជាប់មាត់អត់ទៅហើយពេលមកដល់ផ្ទះបន្ទាប់មកដងគូក៏បានបបួលឌូសុកនិយាយគ្នាហើយគេសួរថាតើបងឈឺទេតែឌូសុកបានអួតថាបើបងត្រូវប៉ុណ្ណេះហើយឯងសាក់គិតទៅមើលថាពួកវានឹងមានសភាពបែបណានោះដងគូក៏លាន់មាត់ថាវ៉ាវបងពូកែអស្ចារ្យណាស់បងឌូសុកឌូសុកក៏និយាយថាតោះដងគូត្រឡប់ទៅផ្ទះវិញឲ្យម៉ាក់ធ្វើស៊ុបគោឲ្យញ៉ាំស្នាដៃម៉ាក់ពិតជាឆ្ងាញ់ខ្លាំងណាស់ព្រឹកស្អែកថ្ងៃអាទិត្យគឺជាថ្ងៃឈប់សម្រាករបស់គេគ្រប់គ្នាហើយពួកគេក៏បានមកជួបជុំគ្នាញ៉ាំបាយយ៉ាងមានក្តីសុខប្រៀបដូចជាគ្រួសារធំមួយអញ្ចឹងហើយគ្រប់គ្នាមានភាពស្និទ្ធស្នាលនឹងគ្នាខ្លាំងណាស់ពួកគេបានញ៉ាំបាយជាមួយគ្នានិយាយគ្នាលេងសើចយ៉ាងសប្បាយរីករាយខ្លះទៀតក៏មើលថែគ្នាបានយ៉ាងល្អដងគូឃើញបែបនេះហើយគេមានអារម្មណ៍ថាកក់ក្តៅណាស់តែ
គេនៅតែមិនភ្លេចនៅផ្ទះរបស់គេនោះទេរូបភាពគឺជាការឆ្លាក់នៃសេចក្តីចងចាំហើយនៅក្នុងរូបថតមួយសន្លឹកដែលពោពេញទៅដោយក្តីស្រឡាញ់និងស្នាមញញឹមដែលគ្មានថ្ងៃបំភ្លេចបាននោះវាគឺជាការចងចាំមួយដ៏ល្អដែលគួរតែរក្សាវាទុកដើម្បីបង្ហាញថាពួកយើងគឺជាអ្នកជិតខាងដ៏ល្អនឹងគ្នាហើយពួកយើងស្រឡាញ់គ្នាដូចជាសាច់ញាតិបងប្អូនអញ្ចឹងមកដល់ឈុតរដ្ឋាភិបាលនៃប្រទេសកូរ៉េខាងជើងឯនេះវិញឪពុករបស់លីហេរ៉ាំងដែលជាមន្ត្រីជាន់ខ្ពស់នោះបានបញ្ជាឲ្យមេបញ្ជាការដ៏សាហាវរូបនេះដល់ដំណឹងទៅដល់ភ្នាក់ងារសម្ងាត់ទាំង20រូបនៅឯកូរ៉េខាងត្បូងដោយឲ្យពួកគេធ្វើឃាតខ្លួនឯងចោលទៅសូម្បីតែកូនប្រុសបង្ការរបស់ខ្ញុំដើម្បីជាតិពួកគេត្រូវតែលះបង់ត្រឡប់មកមើលដងគូវិញគេកំពុងតែដេកយាមហាងហើយធ្វើទឹកមុខយ៉ាងសោកសៅនិងធុញទ្រាន់ជាទីបំផុតកំពុងតែដេកស្រាប់តែគេបានឮសំឡេងសារពីឧបករណ៍ទទួលដំណឹងភ្លាមៗនោះគេសប្បាយចិត្តខ្លាំងណាស់ដែលរាជរដ្ឋាភិបាលបានតាក់ទងមកប៉ុន្តែវាមិនមែនជាដំណឹងល្អអ្វីនោះទេរដ្ឋាភិបាលបានបញ្ជាឲ្យភ្នាក់ងារសម្ងាត់គ្រប់គ្នាធ្វើអត្តឃាតខ្លួនឯងចោលទៅចំណែកឯសិស្សប្អូនហេជិនវិញពេលដែលបានមើលដំណឹងនេះរួចគេក៏បាននឹកឃើញដល់រឿងអតីតដែលរៀមច្បងរបស់គេបានធ្លាប់ជួយជីវិតដូចនេះហើយទើបហេជិនគេស្រឡាញ់ដងគូដូចជាបងប្រុសបង្កើតរបស់គេអញ្ចឹងរីឯភ្នាក់ងារសម្ងាត់នៅក្នុងក្រុងផ្សេងទៀតនោះពួកគេបានបំពល់ខ្លួនឯងស្លាប់បាត់អស់ទៅហើយដូច្នេះហើយដងគូបានត្រឹមតែធ្វើចិត្តហើយបានសរសេរសម្បត្តិទៅកាន់ម្ដាយរបស់គេថាខ្ញុំបានលះបង់ជីវិតដើម្បីជាតិហើយវាជាការតបស្នងនឹងការខិតខំបូជាជីវិតក្នុងការរក្សាបូរណភាពដែនដីរបស់វីរបុរសយើងកាលពីជំនាន់មុនសូមអ្នកម៉ាក់កុំសោកស្ដាយអីមើលថែរក្សាសុខភាពឲ្យបានល្អផងណាម៉ាក់ហេជិនត្រូវបានប៉ូលីសកូរ៉េខាងត្បូងតាមចាប់ខ្លួនហើយគេក៏បានប្រយុទ្ធជាមួយប៉ូលីសទាំងនោះតែម្ដងប៉ុន្តែមានមេកងម្នាក់បានប្រាប់គេថាខ្ញុំនឹងជួយលោកហើយខ្ញុំនឹងស្នើឲ្យពួកលោកបានត្រឡប់ទៅវិញតែហេជិនគេបានព្យាយាមគេចខ្លួនស្រាប់តែប៉ូលីសបាញ់គេត្រូវជើងហើយប៉ូលីសក៏បានចាប់គេយកទៅព្យាបាលរីឯរដ្ឋាភិបាលនៃកូរ៉េខាងជើងវិញកំពុងតែខ្វាយខ្វល់រឿង20នាក់ដែលឲ្យធ្វើអត្តឃាតខ្លួនឯងនោះហេតុអ្វីនៅសល់3នាក់ទៀតមិនអនុវត្តតាមបទបញ្ជាអញ្ចឹងបន្ទាប់មកគេក៏បានដាក់បញ្ជាយ៉ាងដាច់អហង្ការថាឲ្យដៃស្ដាំរបស់ខ្លួនចុះទៅសម្លាប់ពួកគេតែម្ដងមុនពេលដែលដងគូត្រៀមចិត្តចាក់ចេញពីភូមិនេះគេបានសុំឲ្យជាងកាត់សក់ជួយកាត់សក់របស់គេឲ្យបានស្អាតហើយបានប្រាប់ថាខ្ញុំនឹងត្រឡប់ទៅរកម្ដាយរបស់ខ្ញុំវិញហើយជាងកាត់សក់គាត់ក៏មានអារម្មណ៍ថាសោកស្ដាយដែរដែលគេមិនបានបន្តនៅទីនេះទៀតដងគូគេក៏បានបោះសំរាមនៅមុខហាងជាលើកចុងក្រោយហើយគេក៏បានប្រាប់ទៅកាន់នារីដែលគេលួចស្រឡាញ់នោះថានាងត្រូវតែខំធ្វើការណាកុំត្រឡប់មកវិញយប់យប់ពេកប្រយ័ត្នគ្រោះថ្នាក់ខ្ញុំមិននៅច្បាស់ជាមាននរណាមួយជួយនាងនោះទេមើលថែខ្លួនឲ្យល្អផងភ្លាមនោះស្រាប់តែនាងងាកមកហើយឃើញនូវភាពសង្ហារបស់គេនិងហាក់ភ្ញាក់ផ្អើលនៅពីសម្ដីរបស់មនុស្សឈួតដែលកំពុងតែបារម្ភពីនាងអូនប្រុសរបស់នាងបានរត់មកវាក្បាលរបស់គេដូចរាល់ដងប៉ុន្តែលើកនេះគេគេចបានហើយបានផ្ដាំតែប្អូនប្រុសរបស់នាងទៀតថាឯងប្រឹងមើលថែបងស្រីរបស់ឯងបានល្អផងហើយខិតខំរៀនកុំឲ្យបងស្រីរបស់ឯងដើរមកផ្ទះតែម្នាក់ឯងហើយក្មេងនោះគិតថាប្លែកណាស់រួចគេក៏បានចាក់ចែងទៅចូលមកដល់ឈុតអ៊ំស្រីជូនដងគូក៏បាននិយាយទៅកាន់គាត់ថាខ្ញុំត្រឡប់ទៅរកម្ដាយរបស់ខ្ញុំវិញហើយពេលឮបែបនេះអ៊ំស្រីជូនហាក់ភ្ញាក់ផ្អើលណាស់ហើយក៏មានអារម្មណ៍ថាសោកស្ដាយដែរគាត់បានតបថាឯងកុំនិយាយច្រើនពេកមហូបត្រជាអស់ហើយឆាប់ញ៉ាំទៅតើឯងទៅយូរដែរទេកុំភ្លេចមកលេងខ្ញុំខ្លះផងខ្ញុំទុកបញ្ជីធនាគារនេះឲ្យឯងដើម្បីឲ្យឯងមានលុយចាយខ្លះតែកុំចែកចែកជាពេកណាព្រោះឯងជាមនុស្សឈួតត្រូវចេះទុកដាក់ខ្លះគ្រាន់តែឲ្យញ៉ាំពេលឮអ៊ំស្រីជូននិយាយបែបនេះដងគូគេក៏បាននឹកឃើញដល់រឿងអតីតដែលត្រូវបានប៉ូលីសកូរ៉េខាងត្បូងតាមចាប់ខ្លួនហើយត្រូវប៉ូលីសបាញ់ឲ្យមានរបួសធ្ងន់តែត្រូវបានអ៊ំស្រីជូនជាអ្នកជួយសង្គ្រោះនិងផ្ដល់កម្លាំងស្នាក់នៅទើបគេអាចមានជីវិតរស់ដល់សពថ្ងៃនេះអ៊ំស្រីជំរាបសិនហើយពាក្យលារបស់ដងគូបានធ្វើឲ្យអ៊ំស្រីជូនស្រក់ទឹកភ្នែកតែម្ដងបន្ទាប់មកគេក៏បានដើរទៅរកចេរ៉ាន់នាងភ្នាក់ផ្អើលនឹងភាពសង្ហារបស់គេណាស់ដងគូក៏បានឲ្យលុយទាំងអស់របស់គេទៅនាងដើម្បីឲ្យនាងបានទៅជួបកូននៅឯបរទេសនាងរំភើបដល់ថ្នាក់ស្រក់ទឹកភ្នែកនិយាយអ្វីមិនចេះសោះឡើយព្រោះលុយដែលគេឲ្យនោះគឺវាច្រើនណាស់ដងគូក៏បានទាញអាវរបស់នាងហើយនិយាយថាត្រូវតែងខ្លួនឲ្យបានចិត្តចិត្តបន្តិចត្រូវមើលថែខ្លួនឯងឲ្យបានល្អបងឌូសុកគាត់ស្រឡាញ់នាងខ្លាំងណាស់ប្របបើកចិត្តនៅពេលណាកុំភ្លេចឲ្យបងប្រុសរបស់ខ្ញុំជាអ្នកមើលថែនាងដឹងទេព្រោះគាត់ជាមនុស្សល្អណាស់បន្ទាប់ពីបានលាគ្រប់គ្នារួចគេក៏បានចាត់ការប៉ូលីសសម្ងាត់របស់កូរ៉េខាងត្បូងតែម្ដងហើយបានប្រាប់ទៅប៉ូលីសកូរ៉េខាងត្បូងថាកុំបញ្ជូនហេជិនត្រឡប់ទៅកូរ៉េខាងជើងវិញអីព្រោះវាអាចមានគ្រោះថ្នាក់ដល់ជីវិតគេហេរ៉ាំងក៏បានមករកដងគូហើយប្រាប់ថាមេបញ្ជាការរបស់យើងកំពុងតែធ្វើដំណើរមកកាន់ទីនេះហើយបន្ទាប់មកដងគូក៏បានឈរចាំមេបញ្ជាការយ៉ាងមានកិត្តិយសបំផុតហើយក៏បានសួរទៅកាន់មេបញ្ជាការរបស់គេថា
តើឪពុកម្ដាយនិងបងអូនរបស់ខ្ញុំមានសុវត្ថិភាពដែរទេមុនពេលដែលខ្ញុំពាក់លីជីវិតដើម្បីជាតិតើពួកគាត់ទទួលបាននូវការមើលថែទាំល្អដែរឬទេប៉ុន្តែមេបញ្ជាការម្នាក់នោះមិនតបអ្វីសោះឡើយក៏បានបញ្ជាឲ្យកូនចៅសម្លាប់គេតែម្ដងតែកូនចៅនោះស៊ូនឹងគេមិនរួចទេគេក៏បានទទួលដំណឹងអាក្រក់ពីមេបញ្ជាការនោះថារដ្ឋាភិបាលបានសម្លាប់គ្រួសាររបស់ឯងស្លាប់អស់ទៅហើយដងគូឬដំណឹងបែបនេះគេមានអារម្មណ៍ឈឺចាប់ខ្លាំងណាស់ហើយក៏ត្រូវមេបញ្ជាការនោះធាក់មួយជើងឲ្យខ្ទាតចេញពីបង្អួចតែម្ដងប៉ុន្តែមិត្តរបស់គេក៏បានមកជួយគេទាន់ពេលវេលាហើយក៏នាំគ្នារត់គេចខ្លួនបាត់ទៅពួកគេទាំងពីរនាក់ក៏បាននាំគ្នាទៅយកអាវុធដែលបានផ្ញើនៅភ្នាក់ងារសម្ងាត់ម្នាក់ទៀតពេលមកដល់នៅក្នុងកាបូបនោះមានតែដុំអិតមិនមានកំភ្លើងសំបីតែមួយដើមពួកគេត្រូវបានភ្នាក់ងារសម្ងាត់ម្នាក់នោះក្បត់ប៉ុន្តែគេទាំងពីរនាក់បានរួមដៃគ្នាបែបនេះគ្មាននរណាម្នាក់យកឈ្នះពួកគេបាននោះទេដងគូកំពុងតែរៀបនឹងសម្លាប់ភ្នាក់ងារក្បត់នោះស្រាប់តែភ្នាក់ងារកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបានសម្រុកចូលមកហើយភ្នាក់ងារប៉ូលីសកូរ៉េខាងត្បូងបានប្រាប់ថាបញ្ជូនពួកគេមកឲ្យយើងប៉ុន្តែមេបញ្ជាការរបស់កូរ៉េខាងជើងនោះបាននិយាយថាពួកឯងកុំសង្ឃឹមឲ្យសោះមេឃខ្មៅងងឹតភ្លៀងធ្លាក់មិនឈប់នោះទេពួកគេទាំងពីរនាក់បានត្រៀមខ្លួនប្រយុទ្ធនិងស៊ូស្លាប់រួចរាល់ហើយមេបញ្ជាការនោះក៏បាននាំគ្នាឡើងមកពួកគេមានគ្នាច្រើនណាស់ព្រមទាំងម្នាក់ទៀតមានស្នាដៃល្អជាងគេផងដែរហើយគេនោះបានប្រាប់ទៅកាន់លីហេរ៉ាំងថាឆាប់ខលទៅអាដាមសនីឪពុករបស់ឯងភ្លាមទៅអង្វរគាត់ហើយឯងនឹងរួចជីវិតត្រឡប់ទៅកូរ៉េខាងជើងវិញដោយសុវត្ថិភាពតែហេរ៉ាំងគេក៏បានវាយបំបាយទូរស័ព្ទនោះចោលហើយគេនិយាយថាឯងនេះនិយាយច្រើនណាស់យើងមិនមែនជាកូនក្មេងដែលសុំជីវិតដោយសុំនំឪពុកម្ដាយនោះទេប្រាប់ទៅកាន់ឪពុករបស់យើងវិញផងថាលោកអាដាមសនីសូមឲ្យអាយុវែងនិយាយចប់ដងគូក៏បានប្រយុទ្ធជាមួយភ្នាក់ងារកូរ៉េខាងជើងនោះហើយក៏បានរុញម្ដងនោះឲ្យទៅមិត្តរបស់គេជាអ្នកចាត់ការហេរ៉ាំងក៏បានច្របាច់កបរស់នោះឲ្យស្លាប់តែម្ដងបន្ទាប់មកដងគូក៏បានបបួលមេបញ្ជាការរបស់គេមកប្រយុទ្ធជាមួយដោយស្មារតីហើយពួកគេក៏បានប្រយុទ្ធគ្នាដោយកំហឹងយ៉ាងសាហាវប៉ុន្តែមើលទៅដងគូស៊ូមិនរួចឡើយថែមទាំងត្រូវពីបដៃចុងក្រោយថែមទៀតហើយរៀបនឹងត្រូវបានបាញ់សម្លាប់ហេជីនក៏បានមកទាន់គេក៏បានធ្វើឲ្យមេបញ្ជាការនោះរងរបួសហើយមេបញ្ជាការនោះក៏បានយកក្របបែកចេញមកហេរ៉ាំងឃើញបែបនេះគេក៏បានរុញមេបញ្ជាការនោះឲ្យធ្លាក់ចុះមកក្រោមទាំងពីរនាក់ហើយក្របបែកនោះក៏បានផ្ទុះសរុបមកគឺស្លាប់ទាំងពីរនាក់តែម្ដងហេតុការណ៍នេះបានធ្វើឲ្យដងគូមានអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងដែលមិត្តរបស់ខ្លួនព្រមលះបង់ជីវិតដើម្បីគេបែបនេះភ្នាក់ងារប៉ូលីសកូរ៉េខាងត្បូងបានស្នើឲ្យគេបញ្ឈប់វាទៅហើយប៉ូលីសនោះបានប្រាប់ថាទុកឲ្យពួកយើងជាអ្នកជួយពួកលោកដងគូក៏បានឃើញសម្បត្តិបញ្ជីធនាគាររបស់អ៊ំស្រីជូនដែលបានដាក់ក្នុងហោប៉ៅរបស់គេហើយគេក៏បានបើកមើលវាទាំងហូរទៅភ្នែកព្រោះលុយក្នុងបញ្ជីនោះវាច្រើនណាស់ហើយនៅក្នុងសម្បត្តិនោះបានសរសេរថាលុយទាំងអស់នេះគឺទុកសម្រាប់កូនប្រុសទី2របស់ខ្ញុំបាងដងគូគេបាននិយាយទាំងស្រក់ទឹកភ្នែកថាខ្ញុំនឹងត្រឡប់ទៅរកម្ដាយទី2របស់ខ្ញុំឲ្យបានកន្លងមកគាត់តែងធ្វើបាបខ្ញុំឲ្យធ្វើការច្រើនណាស់ទាំងស្ដីបន្ទោសមិនចេះចប់មិនចេះហើយនោះទេហើយប្រាក់ខែក៏គាត់ឲ្យតិចដែរតាមពិតទៅក៏បានសន្សំលុយនេះទុកសម្រាប់ខ្ញុំអញ្ចឹងសោះត្រឡប់មកមើលអ៊ំស្រីជូនវិញគាត់កំពុងតែបារម្ភពីកូនប្រុសទី2របស់គាត់បាំងដងគូហើយគាត់បានរអ៊ូថាភ្លៀងធ្លាក់ខ្លាំងបែបនេះមិនដឹងយ៉ាងម៉េចហើយទេអោក្មេងឈួតអើយមិនដឹងភ្លេចឬក៏ល្ងង់ទេគួរតែយកឆ័ត្រទៅជាមួយត្រឡប់មកវិញបើឈឺនឹងថែឲ្យណានៃម្ដងរីឯឌូសុកវិញគេក៏បានប្រឡងជាប់ធ្វើជាប៉ូលីសតាមក្តីស្រមៃរបស់ខ្លួនលោកតាម្ចាស់បន្ទប់ជួលក៏បានលេងហ្គីតារងចាំហេរ៉ាំងត្រឡប់មកវិញដែរជារ៉ាន់នាងកំពុងតែទន្ទឹងរងចាំដងគូដើម្បីអរគុណគេដែលបានធ្វើឲ្យនាងបានទៅជួបកូនរបស់គេនៅឯបរទេសជាងកាត់សក់ក៏កំពុងតែរងចាំមើលដងគូដែរព្រោះគេតែងមកស្រាយដុល្លារនិងធ្លាប់មកបន្ទោបង់ដាក់ហាងរបស់គាត់ទៀតផងក្មេងៗហើយនឹងម្ដាយរបស់ពួកគេក៏នឹកដល់ដងគូដែរមនុស្សឈួតប្រចាំភូមិគេបានបាត់តាណាហើយភ្លៀងធ្លាក់ខ្លាំងបែបនេះសូមឲ្យខ្យល់បក់គេត្រឡប់មកភូមិនេះវិញផងចំណែកឯស្រីស្អាតដែលគេបានលួចស្រឡាញ់ហើយនឹងប្អូនប្រុសរបស់នាងក៏ទន្ទឹងរង់ចាំមើលគេត្រឡប់មកវិញដែរត្រឡប់មកដល់ឈុតឆាកដែលកំពុងតែប្រយុទ្ធគ្នាឯនេះវិញសិស្សប្អូនហេជីនគេគិតថាគ្មានផ្លូវរួចជីវិតនោះទេគេក៏បានបាញ់គ្នាជាមួយនឹងភ្នាក់ងារប៉ូលីសកូរ៉េខាងត្បូងតែក៏ត្រូវបានប៉ូលីសបាញ់ត្រឡប់មកវិញជាចាត់ក្របភ្លាមនោះដងគូក៏បានមកជួយរងគ្រាប់សិស្សប្អូនហើយគេក៏ត្រូវច្រានគ្រាប់ដែរពេលនេះគេបានលើពាក្យចុងក្រោយរបស់សិស្សប្អូនគេថាខ្ញុំស្រឡាញ់បងដូចជាបងប្រុសបង្កើតរបស់ខ្ញុំអញ្ចឹងដូច្នេះបងត្រូវតែមានជីវិតត្រឡប់ទៅវិញឲ្យបានណាបងប៉ុន្តែដងគូគេក៏បានអបសិស្សប្អូនរបស់គេលោតចុះពីលើអាគារតែម្ដងស្ថិតក្នុងសភាពបែបនេះសិស្សប្អូនរបស់គេបានបាត់បង់ជីវិតបាត់ទៅហើយខ្ញុំគ្រាន់តែចង់រស់នៅជាមួយពួកបងពេលដែលពួកយើងនៅជាមួយគ្នានោះវាពិតជាមានក្តីសុខខ្លាំងណាស់ពួកយើងនៅជាមួយគ្នាដូចបងប្អូន
ូនបង្កើតអញ្ចឹងដង្ហើមចុងក្រោយនឹងក្តីស្រមៃរបស់សិស្សប្អូនក៏បានរលត់រសាត់បាត់ទៅចំណែកឯរៀមច្បងវិញសភាពក៏មិនខុសគ្នាដែរបានត្រឹមតែគិតថាខ្ញុំនឹងត្រឡប់ទៅរកម្ដាយទីពីររបស់ខ្ញុំវិញឲ្យបាននៅថ្ងៃដែលព្រឹលទឹកកកបានធ្លាក់ចុះមកពីពេញទីក្រុងនោះគ្រប់គ្នាតែងតែមកសួរពីកូនប្រុសឈួតរបស់ខ្ញុំខ្ញុំពិបាកធ្វើចិត្តណាស់ពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំមកដល់កូនទីពីររបស់ខ្ញុំគ្រប់ពេលវេលាខ្ញុំឈឺត្រង់ដើមទ្រូងនេះណាស់ទីកន្លែងដែលគេធ្លាប់មកវាធ្វើឲ្យខ្ញុំនឹកដល់គេហើយរូបគំនូរនៅលើជញ្ជាំងនោះរឹតតែធ្វើឲ្យខ្ញុំពិបាកធ្វើចិត្តថែមទៀតហើយដើម្បីកូនទីពីររបស់ខ្ញុំមិនត្រឡប់មកវិញអញ្ចឹងដងគូបើកូននៅមានជីវិតកុំភ្លេចសរសេរសម្បត្តិផ្ញើមកបាក់ខ្លះផងដែរទេរូបថតរបស់គ្រួសារយើងម៉ាក់នឹងរក្សាទុកត្រង់នេះដើម្បីរងចាំកូនត្រឡប់មកវិញណាតែនៅខាងក្រៅនៃរូបថតនោះបានសរសេរថាម៉ាក់កុំឈឺទៀតអីណាពីដើមរឿងរហូតដល់ចប់ដងគូមិនដែលបានហៅអ៊ំស្រីជូនថាជាម៉ាក់នោះទេប៉ុន្តែនៅចុងបញ្ចប់នៃសាច់រឿងបានបញ្ជាក់ថាគេមានជីវិតនៅឡើយទេគេបានមកសរសេរប្រយោគមួយឃ្លានៅលើជញ្ជាំងនេះហើយបានធ្វើឲ្យម្ដាយរបស់គេហូរទឹកភ្នែកសម្លឹងរកមើលកូនទី2របស់គាត់ថាតើគេនឹងម្ដុំនេះដែរឬទេគាត់បានបួងសួងថាសូមឲ្យដងគូមានបាយញ៉ាំសូមឲ្យគេមានកន្លែងស្នាក់នៅដែលល្អផុតរដូវព្រឹលធ្លាក់នេះសូមឲ្យដងគូកូនប្រុសឈួតរបស់ខ្ញុំត្រឡប់មកវិញផងខ្ញុំនឹកគេសើតដាច់ខ្យល់ស្លាប់បាត់ទៅហើយរូបថតមួយសន្លឹកនេះជាការបង្កប់នូវអនុស្សាវរីយ៍នៃការចងចាំនឹងសរបញ្ជាក់ឲ្យឃើញថាមនោសញ្ចេតនារបស់ពួកគេគឺប្រៀបបានដូចជាគ្រួសារតែមួយរឿងក៏ត្រូវបានបញ្ចប់តែត្រឹមនេះប៉ុន្តែมันបានធ្វើឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថាសោកស្ដាយជាមួយនឹងការស្លាប់របស់តួអង្គឯងដូចរឿងមុននោះទេព្រោះគេនៅរស់រានមានជីវិតនិងអាចបន្តវត្តមានក្នុងការបំពេញកាតព្វកិច្ចជីវិតរបស់គេរហូតដល់ចាស់គ្រាន់តែនៅចុងបញ្ចប់នៃសាច់រឿងបានធ្វើឲ្យប្រិយមិត្តមួយចំនួនមានអារម្មណ៍ខ្សឹកខ្សួលឬទឹកភ្នែករលីងរលងបន្តិចព្រោះបានបង្កប់នឹងអត្ថន័យនៃការចងចាំក៏ដូចជាអនុស្សាវរីយ៍ល្អល្អជាច្រើនជាមួយស្រីម្នាក់ដែលគេលួចស្រឡាញ់អ្នកភូមិផងរបងជាមួយនិងម្ដាយចិញ្ចឹមរបស់ពួកគេស្របពេលដែលគេកំពុងតែបំពេញភារកិច្ចដើម្បីជាតិមាតុភូមិតែបែរជាបានផ្ដាល់មកវិញនឹងការសម្លាប់បំបិនមាត់ជាការតបស្នងទៅវិញសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអ្នកក្នុងការកំសាន្តជាមួយយើងខ្ញុំសូមអភ័យទោសរាល់កំហុសឆ្គងដែលកើតឡើងដោយចេតនាសូមជូនពរអ្នកទាំងអស់គ្នាជួបតែសំណាងល្អ។